សួស្តីពុកម៉ែបងប្អូនអ៊ំពងមីងចាវិលមកជួបគ្នាសាជាថ្មីម្ដងទៀតហើយជាមួយនឹងតម្រុយឆ្នោតវៀតណាមប្រចាំថ្ងៃសូមពុកម៉ែបងប្អូនជួយចុច Subscribe និងរូបកណ្ដឹងម្នាក់មួយផងដើម្បីទទួលបានវីដេអូថ្មីៗមុនគេចាមុននឹងទៅដល់តម្រុយឆ្នោតថ្ងៃនេះយើងងាកទៅមើលតម្រុយឆ្នោតកាលពីម្សិលមិញចាកាលពីម្សិលមិញម៉ោង1:30នាទីយើងចូលចំលេខអូមួយគ្រាប់យើងអូខ្ទង់30ចេញ30គត់ចំប៉ុស្តិ៍ C និងចូលចំលេខត្រីមួយគ្រាប់ចេញ5 5គត់ចំប៉ុស្តិ៍ D ចាចំណែកលេខធំយើងមានចូលទេយើងទៅមើលម៉ោង4:30នាទីម្ដង4:30នាទីកាលពីម្សិលមិញយើងជួយចំលេខត្រីដូចគ្នាបងប្អូនយើងដាក់5គត់ដល់វាចេញ5គត់ចំប៉ុស្តិ៍ B ចំណែកលេខធំយើងមានចូលទេកាលពីម៉ោង4ចាយើងងាកទៅមើលម៉ោង6:30នាទីម្ដងចាម៉ោង6:30នាទីកាលពីម្សិលមិញយើងចូលចតលេខអូបងប្អូនយើងអូខ្ទង់30ចេញ31ចំពោះ A និង35ចំពោះ C ចាចំណែកលេខធំយើងមានចូលទេកាលពីម៉ោង6ម្សិលមិញចាយើងងាកទៅមើលតម្រុយឆ្នោតថ្ងៃនេះម្ដងតម្រុយឆ្នោតប្រចាំថ្ងៃទី6ខែ12ឆ្នាំ2025របស់យើងថ្ងៃនេះមាន3ម៉ោងមានម៉ោង1:30នាទីម៉ោង4:30នាទីនិងម៉ោង6:30នាទីនិងមាន4ប៉ុស្តិ៍មានប៉ុស្តិ៍ A B C និងប៉ុស្តិ៍ D ចាថ្ងៃនេះយើងមានលេខទូចឧខ្ទង់ថ្ងៃនេះយើងមានឧខ្ទង់10និងលេខត្រេង4គ្រាប់គ្រាប់ទី1យើងមានលេខ21គ្រាប់ទី2យើងមានលេខ92គ្រាប់ទី3យើងមានលេខ43និងគ្រាប់ទី4យើងមានលេខ75លេខធំលេខធំរបស់យើងថ្ងៃនេះយើងមានលេខ116គុណបញ្ជាក់តម្រុយឆ្នោតថ្ងៃនេះយើងមានលេខតូចឧខ្ទង់ថ្ងៃនេះយើងមានឧខ្ទង់10និងលេខត្រេង4គ្រាប់គ្រាប់ទី1យើងមានលេខ21គ្រាប់ទី2យើងមានលេខ92គ្រាប់ទី3យើងមានលេខ43និងគ្រាប់ទី4យើងមានលេខ75លេខធំលេខធំថ្ងៃនេះយើងមានលេខ116គុណចាតម្រុយឆ្នោតប្រចាំថ្ងៃទី6ខែ12ឆ្នាំ2025របស់យើងថ្ងៃនេះមានតែប៉ុណ្ណឹងចាបងប្អូនអាចយកទៅផ្សងសំណាងឬក៏មើលលេងកម្សាន្តបានចាខុសឆ្គងយ៉ាងណាសូមបងប្អូនអធ្យាស្រ័យផងចាសូមឲ្យពុកម៉ែបងប្អូនហេងហេងនិងសំណាងល្អគ្រប់គ្រប់គ្នាចាអរគុណច្រើនដែលបានទស្សនា។